បាទសួស្តីបងប្អូន moon bud រត់សេរីដាក់ឈៀវទេបងបាទឈៀវបងប្អូនបាទបងពេញចិត្តមួយណាចាំតាក់តងតាមឆាតមកពិសេសណាបាទចង្គំពិសេសបាទបាទចង្គំដែលតាន់នេះគឺដែលខ្ញុំកាន់នេះគឺប្រវែងមួយទឹកបាទមួយទឹក4លីបន្តែនៅពេលដែលដាក់ក្បែរមកទឹកមហុនឡើងខុសគ្នាដាច់បាទធំមែនតើតឹង3ហុនបាទតឹង3ហុនបាទចង្គមដែលខ្ញុំកាន់នេះបាទប្រភេទចង្គមកែវបាទបាទខាងក្នុងគឺញាត់9បាទប្រភេទចង្គំកែវបាទពិសេសខ្លាំងមែនតើបាទធំណាស់បាទធំណាស់មួយទឹកមហុនឈៀងបាទតឹងវិញគឺ3ហុនបាទ3ហុនគឺធំមែនតើបាទធំមែនតើបាទនេះបងប្អូនដាក់ក្បែរគ្នាគឺខុសគ្នាដាច់តែម្ដងបាទប្រវែងគឺធំមែនតើបាទរត់សេរីបាទបងពេញចិត្តនៅមួយណាដែរបាទបានអាចប្រាប់តម្លៃបានហើយបាទលឿងកណ្ដាលគឺចង្គំតោបាទបាទឃើញពណ៌ហ្នឹងមិនមែនជាជ័រទេបាទដោយសារលៀបបាទលៀបកមូន
លៀប9ទៅបើឡើងពណ៌អញ្ចឹងណាលៀប9ដើម្បីថែសាសាច់បាទតម្លៃរត់សេរីបាទតម្លៃគាត់ពេញចិត្តមួយណាដែរបាទចង្គោមមួយណាដែរបាទធំស្អាតណាស់បាទតតឹង3ហ៊ុនគឺជាប្រភេទកម្រមែនតើបាទលោកគូបាទធំស្អាតមែនតើបាទនេះជាប្រភេទចង្គមក្លាឃ្មុំបាទប្រភេទចង្គមក្លាឃ្មុំហៅថាចង្គមកែវបាទចង្គមកែវបាទគឺប្រហោងប្រហោងសាច់ក្រាស់បាទចង្គមកែវនេះមានតែមួយគូទេបាទប្រវែង7ហ៊ុន6លីបាទសាច់ស្អាតបាទសាច់ឡើង9គ្មានស្នាមប្រេះគឺมันមានស្នាមប្រេះទេបាទនេះក៏ជាប្រភេទចង្គមក្លាឃ្មុំដែរបាទចង្គមតាន់បាទចង្គមនេះខ្ញុំថែអាសារយៈពេលបាទជា72ឆ្នាំហើយបាទសាច់ឡើងកណ្ដឹង
បាទបងប្អូនពេញចិត្តមួយណាតាក់តងតាមឆាតបានបាទចំណែកគូនេះវិញគឺជាប្រភេទខ្នាយតាន់បាទខ្នាយតាន់មានដោះម្រះបាទខ្នាយតាន់មានដោះម្រះបាទបងប្អូនដែលចាស់ចាស់តែងតែហៅថាខ្នាយតាន់ខ្នាយតាន់បាទខ្នាយតាន់និងខ្នាយកាច់បាទគឺប្រកែកខ្លាំងដូចគ្នាខ្នាយតាន់គឺដោះម្រះខ្លាំងមែនតើបាទតាំងចុងរហូតដល់គល់តែម្ដងណា